មកឥឡូវយើងមើលគេឲ្យសមីការ E ពាក់បូន9អេក្រេដក16អេក្រេស្មើ144មើលហោបងមានចូលហ្នឹងមិនឲ្យតន់កុំឲ្យបានចាកករកចិត្តកំពូលកំណុំខរកសមីការអាស៊ីមតូតទាំង2ហើយនឹងសង E ពាក់បូនចាអញ្ចឹងយើងដាក់ថាចំឡើយអានេះគេហៅថាសមីការទូទៅតោះនេះវាជាសមីការទូទៅនៃ E ពាក់បូនចាអញ្ចឹងយើងត្រូវបំលែងវាជាសមីការស្តង់ដាតបមកបានយើងប្រាប់ចិត្តកម្ពស់និងកម្ដងចា9អេក្រេដក16អេក្រេស្មើ144កត្រូវចាប់កម្ពស់កម្ដងតាមបីរកចិត្តកម្ពស់និងកម្ដងបានយើងត្រូវបំលែងវាពីសមីការទូទៅឲ្យคล้ายទៅជាសមីការស្តង់ដាសិនតើណាយើងត្រូវបំលែងវាឲ្យคล้ายទៅជាសមីការស្តង់ដាអញ្ចឹងថ្ងៃហ្នឹងគឺយើងចែក144យើងបាន9អេក្រេលើ144បាន6អេក្រេក្រេលើ144ស្មើ144ចែកឲ្យ144ចានេះយើងសម្រួលមកតាមបានប្រមាណ144ចែកនឹង9បាន1 5 4 6ចាគឺបានអេក្រេនៅលើ16ដកអេក្រេនៅលើ9ស្មើ1ចានឹងគឺមានរៀងអីរៀងអិចដកហាអូក្រេនៅលើអាក្រេដកអ៊ីក្រេដកកាអូក្រេនៅលើបីក្រេអិចដកហាសនៅលើ a អូក្រេដក y ដក k អូក្រេនៅលើ b ក្រេអញ្ចឹងប៉ណ្ណឹងយើងប្រាប់ហាសប្រាប់ k ប្រាប់ a b គេបានហើយមកតាហាសវិញយើងស្មើអីគេបានហាសស្មើ0 k ស្មើ0 a វិញយើងស្មើបាន a ស្មើ4 b ស្មើ3C ក្រេវាស្មើនឹង A ក្រេបូក B ក្រេអញ្ចឹងស្មើ16បូកនឹង9ស្មើ25អញ្ចឹង C របស់យើងស្មើ5ចាក់ហាអញ្ចឹងស្មើ E 00កំពូល Y អងកំពូល Y អងគឺហាបូក A កាស្មើនឹង y អង5បូក a 0បូក4អញ្ចឹងគឺ4 4 0 y ដឺគឺ5ដក a កាអញ្ចឹងស្មើនឹង y ដឺគឺដក4 0ចានឹងកំពូលកំពូលហើយកំណុំមកចាដល់កំពូលហើយដល់កំណុំមកវាទៀតមកណាកំណុំកំណុំកំណុំ f អងគឺហាសដកសេកាណាបងកាសដល់ពីមនុស្សគេមិនទៅកៅហើយលោកអញ្ចឹងស្មើនឹង f អងគឺ0 0ដក5គឺដក5 0 f ដឺអូនេះបូកយក5ចុះដកសេកាអញ្ចឹងស្មើនឹង f ដឺគឺដក5 0ចានេះចាត់កំពូលកំណុំយើងរកអ
យគឺផ្ចិតកំពូលនិងកំណុំយើងបានរករួចហើយយើងនៅសល់អក្សរខសម័យកាអាស៊ីមតូតហើយនឹងសង់អ៊ីប៉ែបូលចាអ៊ីក្រេនៅលើ16ដកអ៊ីក្រេក្រេលើ9ស្មើ1អ៊ីក្រេនៅលើ16ដកឲ្យ1ស្មើអ៊ីក្រេក្រេលើ9អ៊ីក្រេក្រេគឺស្មើនឹង9បាទអ៊ីក្រេដក16នៅលើ16អ៊ីក្រេក្រេរបស់យើងនេះគឺស្មើនឹង9លើ16តោះណានេះអ៊ីក្រេដក16ខ្ញុំទិញអ៊ីក្រេចេញវានៅសល់អី1ដក16នៅលើអ៊ីក្រេប៉ុន្តែអញ្ចឹងតែក្រោយនឹងយើងទិញរកអ៊ីក្រេអ៊ីក្រេរបស់យើងគឺស្មើនឹងបូកដកឬណៃ9នៅលើ16អ៊ីក្រេបាទ1ដក16នៅលើអ៊ីក្រេប៉ុន្តែចាបកមកយើងដឹងថាអសន្តោរបស់យើងឡើយហ្នឹងគឺដាក់ថាអ៊ីក្រេរបស់យើងស្មើបូកដក9ចេញមកអត់3លើ4 3នៅលើ4អ៊ិចព្រោះលីមីតអ៊ីក្រេរបូកដកអណ្ណនៃ1ដក16នៅលើអ៊ីក្រេនេះស្មើ1អាហ្នឹងបានហ្នឹងចាស្មើហ្នឹងគុណ1ប៉ុន្តែអាហ្នឹងគេអានមកវាស្មើ1ដក0ស្មើ1ណែអញ្ចឹងបានន័យថាហ្នឹងមកវាស្មើ3លើ4អ៊ិចគុណ1អញ្ចឹងវាស្មើនៅបូកដក3នៅលើ4អ៊ិចនេះជាសមីការអាស៊ីមតូតត្រេតរបស់យើងប៉ុន្តែពីព្រោះអដុំហ្នឹងធម្មតារកអាស៊ីមតូតត្រេតគឺយើងរកលីមីតខត្រូវបូកដកអណ្ណអញ្ចឹងអដុំនេះនៅពេលដែលយើងគណនាលីមីតខត្រូវបូកដកអណ្ណអានេះវាស្មើ0ស្មើ0វាសល់តែ1 1ដក0អញ្ចឹងសល់1 1គុណតែប៉ុណ្ណឹងបាទប៉ុណ្ណឹងឲ្យចេញរឹសមកបានបូកដក3លើ4អ៊ិចប៉ុន្តែចានេះជាការរកអាស៊ីមតូតត្រេតអត់ចាំរូបមុនគឺយើងរកតាមហ្នឹងមក